ពីខោអ្នកបដិបត្តិធម៌ឃើញរូបណាកើតឡើងពីយ៉ាងឃើញណាវត្ថុស្អាតនិងអារម្មណ៍ដែលជាទីគាប់ចិត្តអារម្មណ៍ដែលល្អវត្ថុស្អាតនិងវត្តអារម្មណ៍ដែលជាទីគាប់ចិត្តហើយយើងសម្គាល់ថាណារបស់យើងសម្គាល់ថាអនត្តាជាថាអត្តាសម្គាល់ថាមិនមែនខ្លួនយើងសម្គាល់ថាខ្លួន ណាសម្គាល់សេចក្តីសុខសេចក្តីទុក្ខថាជាសុខណាយិនចឹងយិនញោមអញ្ចឹងបានកើតឡើងតាមរយៈភ្នែករូបស្រឡាញ់អីចឹងគឺច្រើនណាយិនញោមណាមានទោសរិសាការរូបការជាប់ចំពាក់នៅក្នុងរូបស្រឡាញ់ណែបនិតអីច្រើនយិនញោមរហូតដល់ណាផិតគ្នាក្បត់គ្នាអីជាដើមឃើញណាយិនញោមតាម Facebook ណាមានពីរមានបីអញ្ចឹងទៅដោយអំណាចអីដោយអំណាចយើងមិនបានសង្រួមនៅក្នុង ណានៅក្នុងភ្នែករបស់យើងហើយអាត្មាសម្ដែងទៅនេះមិនមែនថាប្រព្រឹត្តទៅដើម្បីណាវាយប្រហារប្រព្រឹត្តទៅដើម្បីថារិះគន់អីទេគាត់ថាសត្វលោកឬរឿងរ៉ាវរបស់សត្វលោកគឺវាអញ្ចឹងញាតិញោមណាវាអញ្ចឹងសម្រាប់អ្នកណាមានកិលេសសម្រាប់អ្នកមានតណ្ហានៅក្នុងខ្លួនហ្នឹងមិនថាណាទេបរោះឬស្ត្រីណានេះមនុស្សគ្រប់រូបវាអញ្ចឹងជាធម៌បុរាណបើជាធម៌ទូទៅជាសាធារណៈណាមនុស្សមាន កិលេសតណ្ហាវាអញ្ចឹងញាតិញោមធ្វើម៉េចទាំងអស់គ្នាទាំងអស់មនុស្សមិនថាអីទេអញ្ចឹងបានថាព្រះអង្គសម្ដែងថាជាធរណាមិនធររបស់អ្នកស្រុកមិនមែនជាធររបស់អ្នកនិគមមិនមែនជាធររបស់តកូលណាញាតិញោមទុកខាងអនិច្ចអនត្តាហ្នឹងគឺអីទាំងអស់ហ្នឹងពោះហ្នឹងគឺតាមរយៈតាមរយៈភ្នែកចុះតាមរយៈ សោតតតាមរយៈតជាណាតជាលឺណាលឺសំឡេងដែលជាទីគាប់ចិត្តណាសំឡេងមិនជាទីគាប់ចិត្តណាសំឡេងល្អក៏យើងគិតថានឹងជាសំឡេងល្អយើងទទួលរីករាយសប្បាយណាអញ្ចឹងគឺថាវត្ថុនឹងជាទីគាប់ចិត្តណាញាតិញោមណាសំឡេងជាទីគាប់ចិត្តសំឡេងសរសើរយើងគឺហើមប៉ោងតាមសំឡេងគេសរសើរអញ្ញឹមអញ្ញឹមគបិចគបួចគេសរសើរថាអើអ្នកឯងស្អាតណា ណាញោមឯងស្អាតណាបងឯងស្អាតណាដឹកគុណឯងសង្ហាណាហ្នឹងហើយសំរៀងស្អាតណាឃើញញាតិញោមណាចាប់ផ្ដើមស្អាតអីមិនអញ្ចឹងអាអាត្មាមិនអញ្ចឹងតែតាមពិតនៅក្នុងចិត្តគឺសប្បាយនៅក្នុងចិត្តហ្នឹងគឺថាត្រេកអរដែលគេបានគេសរសើរអញ្ចឹងណាអញ្ចឹងអារម្មណ៍ហ្នឹងវាហើមវាប៉ោងតាមអ្វីដែលគេសរសើររបស់យើងណាគេសរសើរយើងមនុស្សប្រថុយជនវាអញ្ចឹងញាតិញោមណាវាមានថាណាម្នាក់ទេគឺវាជាអញ្ចឹង ណាមនុស្សប្រថុយជនយើងហ្នឹងគឺអញ្ចឹងណាអោយតែប្រថុយជនណាទាំងអស់គ្នាហ្នឹងណាគ្មាននរណាម្នាក់ដែលកិច្ចរួចទេណាគុំថាអួតអីណាកាលណាមិនជួទេគេសរសើរណាគេប្រអប់ខឹងឥឡូវហ្នឹងគឺជាអារម្មណ៍របស់មនុស្សគឺអញ្ចឹងណាសំឡេងអានេះតាមទទួលតាមរយៈសំឡេងនេះណាដល់ពេលអញ្ចឹងទៅធ្វើឲ្យយើងហើមប៉ោងអញ្ចឹងទៅយើងមិនអាចលះនៅកាមឆន្ទៈ ការប្រាថ្នានៅក្នុងសំឡេងហ្នឹងសំឡេងព្រោះណាសំឡេងມັນជាទីគាប់ចិត្តសំឡេងມັນជាទីគាប់ចិត្តហ្នឹងហើយឃើញញាតិញោមកើតឡើងនៅក្នុងចិត្តរបស់យើងហ្នឹងអញ្ចឹងការដែលព្រះយោគាវចរភិក្ខុដែលពិចារណានៅក្នុងសំឡេងដែលមានការគ្រប់គ្រងនៅក្នុងសំឡេងពិចារណាធម៌មានឧបាសនាសតិប្បដ្ឋានការពិចារណានៅក្នុងធម៌ណាព្រោះថាព្រះអង្គសម្ដែងថាធម៌ហ្នឹងជាគ្រឿងទ្រទ្រង់ដល់សត្វលោកទាំងកុសលធម៌និងទាំងអកុសលធម៌ណាញាតិញោ
dương mình ban bị cha là na ban cứ đi thang ngày nay kia sao dương nà nâu miên nâu pe để miên pịa sao sao bạc cắt chỉ miên pịa lần tia nhìn nhộng nà lô của thoa tem bầm bay á nè cái nà lô của thoa tem bầm bay nà slow nà nhôm hụt tiền thật slow ắt khơi như rùm thế còn ấy bỏ thằng má ắt slow ấy nà bỏ thằng má đa lươn đã nhộng đa thoa mà đá nà bà hai chị bỏ nhôm nó slow bỏ bà hai chị internet khang nhôm ấy bà khang thằng má ắt ấy nhộng bỏ nhà nhôm xinh xinh mưa khơi tam lái slow ắt nhộng bỏ là thằng má thắt đôi mình slow thì đôi mình dư thì nà chấn à tam rồi dạ à phần này à tam rồi dạ thì chị
ណាភ្នែកត្រជាច្រមុះណាច្រមុះហាត់ក្លិនស្រង់ក្លិនណាជាទីដើរកាត់លូទឹកស្អុយអូស្អុយណាឃើញហ្នឹងយល់ណាដើរកាត់លូទឹកស្អុយស្អុយកន្លែងកកអូបទៅសំលេងនេះកកអូបម្លេះណាអញ្ចឹងណាយល់ណាសំលេងកកអូបណាសបាយពេញចិត្តចង់បានកកអូបទៀតណាបានទឹកអប់សិតតែមកពីស្រុកបារាំង ណាការជាប់ជំពាក់នៅក្នុងក្លិនអញ្ចឹងមនុស្សសត្វលោកទាំងអស់ណាក៏ប៉ុន្តែបើសិនតែយើងមិនបានពិចារណាទេយើងជាប់នៅក្នុងក្លិននឹងរហូតនាំឲ្យណាកើតនៅក្នុងកាមឆន្ទៈការត្រេះរិះការចិត្តយើងត្រាច់ទៅចង់បានទៀតចង់បានទៀតចង់បានទៀតយើងកើតការលោភៈនៅក្នុងហ្នឹងនៅក្នុងក្លិនហ្នឹងគឺកើតសេចក្តីលោភកើតទៀតឃើញញញឹម ដល់ពេលដើរចិត្តលូទឹកស្អុយអីចឹងទៅឃើញគឺរបស់ដែលស្អុយរបស់ដែលឆ្អេះអីចឹងទៅកើតការថ្នាំងថ្នាក់ទូសៈក្នុងចិត្តកើតឡើងណាញាតិញោមកើតការថ្នាំងថ្នាក់ទូសៈកើតឡើងថាអេមិនក៏ស្អុយម្លេះមិនក៏ឆ្អេះម្លេះណាក៏ប៉ុន្តែយើងគិតថាមកពីអកុសលកម្មយើងទៅជួបអកលែងដែលស្អុយហ្នឹងញាតិញោមមែនទេណាមកពីទង្វើរបស់យើងហ្នឹងបើសិនតែយើងមិនចេះសម្អាតយើងមិនចេះ ធ្វើឲ្យវាស្អាតទេវាជួបស្អុយចឹងឯងធ្វើម៉េចអ่ะអកុសលកម្មយើងកម្មយើងមកជួបអាកន្លែងស្អុយចឹងយើងចង់បាត់ស្អុយយើងគិតយើងជៀសទៅណាយើងគិតយើងជៀសឬក៏ថាយើងក្លីនវាទៅវាសម្អាតវាទៅណាកុំឲ្យណាវាបាត់ស្អុយហ្នឹងញាតិញោមអញ្ចឹងណានឹងគឺបើសិនតែយើងមិនបានគិតមិនបានណាពិចារណាទេយើងកើត បដិខៈការថ្នាំងថ្នាក់នៅក្នុងចិត្តកើតទោសៈអូខឹងណាខ្សប់គ្រប់បែបប្រការទាំងអស់ណានឹងនៅក្នុងណាសំនៅក្នុងក្លិនណាភ្នែកតិចជាចំមោះដាតណាបានរសជាទីស្រឡាញ់បានរសឆ្ងាញ់រសមិនឆ្ងាញ់អីណាឆ្ងាញ់មិនឆ្ងាញ់អានឹងជារឿងទៀត ណានឹងគឺកាមឆន្ទៈហ្នឹងចង់បានរបស់ដែលឆ្ងាញ់ស៊ីរបស់ដែលឆ្ងាញ់អារបស់ដែលមិនឆ្ងាញ់ស៊ីមិនកើតណាអញ្ចឹងហ្នឹងញោមនឹងគឺប្រាថ្នានៅក្នុងរសណាប្រាថ្នានៅក្នុងរសរបស់យើងមនុស្សគ្រប់រូបទាំងអស់ហ្នឹងជាធម៌ញោមជាសច្ចៈធម៌ពិតប្រាកដណាសម្រាប់មនុស្សដែលជាប់ជំពាក់ត្រេះនៅក្នុងកាមហ្នឹងតាមណានដាតណាកាយណាភ្នែកភ្នែកត្រជាច្រមុះ ណាដាតកាយកាយនឹងជួយចង់បានអាកន្លែងណាដែលត្រជាក់សុខស្រួលណាមិនចង់ប៉ះក្តៅមិនចង់ប៉ះអីទេណាគេនឹងចង់គេណាកន្លែងណាមិនសិនត្រជាក់អីចឹងទៅណាប្រសិនបើមិនបានមិនសិនត្រជាក់នេះនៅមិនសុខណាឬក៏ថាយើងចង់បានតែមិនបានដល់មិនបានចឹងទៅយើងខ្វះបុណ្យណាញាតិញោមខ្វះបុណ្យ ណាខ្វះបុណ្យក៏ប៉ុន្តែប្រសិនតែយើងចេះអត់ចេះសង្កត់អីខ្លះបានទៅអានឹងអាចជីវិតនឹងប្រព្រឹត្តទៅធម្មតាបានអញ្ចឹងណាញាតិញោមណាការប្រាថ្នានៅក្នុងអានឹងគឺសំដាយអំពីព្រះយោគាវចរណាអ្នកបដិបត្តិធម៌ទេញាតិញោមនឹងគឺសង្រួមទាំងអស់ហ្នឹងណាមិនឲ្យកើតឡើងហើយជាពិសេសហ្នឹងសង្រួមនៅក្នុងអាហារភោជនទី3ណាទី3ហ្នឹងអាចសង្រួមនៅក្នុងអាហារភោជនហ្នឹង ណាជាការលះនៅការមឆន្ទៈដែលចិត្តយើងត្រេះរិះទៅក្នុងការមគុណនឹងព្រះយោគាវចរនឹងគឺណាហូបអាហារឬក៏ញ៉ាំអាហារឆាន់អាហារនឹងមិនឲ្យឆ្អែតពេកណាមិនឲ្យឆ្អែតពេកហើយណាហូបទឹកឬក៏ថាញ៉ាំទឹកឆាន់ទឹកណាទៅដើម្បីបំពេញបន្ថែមណាដើម្បីបំពេញបន្ថែមដើម្បីឲ្យយើងនឹងកុំឲ្យឆ្អែតហួសហេតុពេកនាំឲ្យយើងខ្ជិល អញ្ចឹងណាញោមអញ្ចឹងព្រះសម្មាសម្ពុទ្ធសម្ដែងមកពី1500ឆ្នាំជាងហើយក៏ប៉ុន្តែនៅតែត្រូវអ្នកវិទ្យាសាស្ត្រគេស្រាវជ្រាវទៅថាប្រសិនបើមនុស្សហ្នឹងហូបអាហារឆ្អែតពេកអីពេកហ្នឹងនាំឲ្យវាលើសគីឡូធាត់អីហួសណាហួសកំណត់ហួសលើសគីឡូអីអីអញ្ចឹងទៅនាំឲ្យយើងងោកងុយខ្ជិលអាចឆាប់ស្លាប់ដែរអាហារហ្នឹងយើងហូបច្រើនពេកណាហូបបាយដល់ថ្លាក់ធ្លាយកាពះអីទៅទៅណាក៏មានដែរញោម ហូបច្រើនពេកទៅធ្វើឲ្យយើងធាត់ហួសគីឡូហួសអីចឹងទៅនាំឲ្យដើរទៅបាក់អាចក្រិចឆ្អឹងឆាប់សឹកឆ្អឹងអីអ្នកធាត់នឹងយ៉ាប់ដែរញាតិញោមណាសឹកឆ្អឹងឯងសារហូបបាយច្រើនហួសហេតុហួសប្រមាណពេកណាអញ្ចឹងណាញាតិញោមណាយើងហូបទៅហួសប្រមាណពេកចឹងទៅនាំឲ្យយើងខ្ជិលកោសច្ចៈនឹងសេចក្តីខ្ជិលណាញាតិញោមពុលបាយថាពុលបាយដេកហ្នឹងយើងណា អញ្ចឹងព្រះសម្មាសម្ពុទ្ធមិនឲ្យយោគាវចរភិក្ខុនឹងគឺថាឆាន់ឆ្អែតហួសប្រមាណ
សិក្សារៀនពធម៌ចូលទៅសមាធិ
châu tâu sắc xa và thoa bạ để bắt thoa vẹ khlây khlây vẹ vên ấy chẳng tâu chia bà giàu nâu khăn nông ca ru nâu bà chăm thang ngay mà bỏ dương đại chia bà giàu đại chia sạch đầy sốc nâu khăn nông chỉ vứt ru nâu bà chăm thang ngay rồi bỏ nhiệt nhốm bột bò để sạch đằng ọ nàng ca sạch cục mật lọ để đặc nô mà dương tà rô plâu lọ nè nà cứ lọ mình tên cơ nà nà nâng khăn nông chùm nói ti pram hai nâng khăn nông chùm nói ti bà mùi nâng nà cứ ban xùm đanh thà nị dây rương chia ti sập bài nị dây rương chia ti sập bài có chia ca lé nâu ca mà chăn tẹ đài chia ca lé chất ở rộng bó bà côn mà chá nhiệt nhôm bột bò để sát đài tre rít tra cho đồng cốt tàu khăn nâng ca mà rộng nị dây rương chia ti sập bài nị dây giang mách nị dây nâu khăn nông ạ thạ cả thá lúc xùm đây thà nà nị dây chùm búa nà chấm pua nị cay ấy chẳng tấu nà chấm pua cầm pi na cầm pi na nà chỉ phải xét con ông cầm pi và thoa áp bị thoa mới chịu đau nắng nà nom phía xa khnì son là nia khnì nó con ông thoa nà tam ca lấy chẳng tấu nà chẳng ban bỏ ông sầm đai nó con ông một cô lừa xô đai nắng cái này nắng nhiệt nhộm nà ca son là nia thoa nó chia tam ca mũi chia mèn cô lừa đai nà ca son là nia thoa tam ca lấy nhiệt nhộm nà kia rồi bố chân đi về tao cho sân tập thay cho cái ta nhà ta ca lên là thoa mẹ xa cà chà nhé nà thoa mẹ xa cà chà ca sân đồn đi thoa nà, chia mang côn đại chia bởi giàu đại nà chia sạch cái đây sọc chia bởi giàu nà chia sạch cái đây chùm rơn ca sân đồn đi thoa khả nha nha nhóm nà su bởi thoa su ấy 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 chân tâu nà có chia ca đại dương chia bởi thi xa đại dương lẹ nấu nà ca mà chăn tẹ đại nà nó khó nóng thoa miên upasana sataphatthana nó khó nóng